ជាស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានមួយដែលតាក់ទងទៅនឹងក្រោយបៃធ្លីរុករៀបការពេលនេះកូនកំឡោះសុកសៃឡាលីនចេញមុខនិយាយរឿងរៀបការនេះកាលពីរសៀលថ្ងៃទី21ឧសភាមានការភ្ញាក់ផ្អើលថាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសសុកសៃឡាលីនបានលួចរៀបការស្ងាត់ស្ងាត់ជាមួយនឹងបុរសសង្ហាដែលជាតារាសម្ដែងនិងជាប្អូនប្រុសរបស់កញ្ញាពៅលីដានោះគឺលោកពៅពិសិដ្ឋមង្គលការនោះមានតែអ្នកសិល្បៈដែលចិត្តដិតបំផុតប៉ុណ្ណោះដែលចូលរួមក្នុងនោះគេឃើញឪពុករបស់តារាសម្ដែងលីច័ន្ទសីហាលោកលីសុជននិងអ្នកនាងហេងស្រីពេជ្រជាដើមទាំងមជ្ឈដ្ឋានមហាជននិងអ្នកសិល្បៈបាននាំគ្នានិយាយថាសុកសីឡាលីនទើបតែរៀបការប្អូនស្រីហើយសុកស្រីលក្ខឥឡូវដល់វេននាងរៀបការម្ដងពិតជាសម្រុកគ្នាការហើយថ្មីថ្មីនេះអបសកុនកញ្ញាទើបតែការសោះពេលនេះសុកសីឡាលីនមិនឲ្យខាតពេលប្រញាប់រៀបការកុំឲ្យចាច់ប្អូនស្រីបើទោះបីជាយ៉ាងណានៅពេលដែលអ្នកសារព័ត៌មានយើងបានទូរស័ព្ទទៅសួរស្វាមីរបស់សុកសីឡាលីននោះគឺលោកពៅពិសិដ្ឋបែរជាចម្លើយគួរឲ្យភ្ញាក់ផ្អើលលោកពៅពិសិដ្ឋនិយាយលីឡំទាំងសំណើថាលោកស្រឡាញ់សុកសីឡាលីនមែនតែស្រឡាញ់ជាអ្នករួមអាជីពប៉ុណ្ណោះមិនមែនជាគូស្នេហ៍ឡើយប្អូនប្រុសកញ្ញាពៅលីដាបានអះអាងថាមង្គលការលោកជាមួយនឹងសុកសីឡាលីនកាលពីម្សិលមិញមិនមែនជាការរៀបការពិតប្រាកដឡើយគឺគ្រាន់តែជាការសម្ដែង MV បាត់ថ្មីរបស់សុកសីឡាលីនដែលមានលោកសម្ដែងជាតួប្រុសត្រូវសម្ដែងរៀបការជាមួយនឹងតារាចម្រៀងហងមាសរូបនេះលោកពៅពិសិដ្ឋថាបទនោះលោកមិនសូវច្បាស់ចំណងជើងទេតែដូចជាបទខ្ញុំមានប្តីហើយដែលនេះជាលើកទី2ហើយដែលលោកបានចាប់ដៃគូសម្ដែង MV ជាមួយនឹងសុកសីឡាលីនតារាសម្ដែងរុកសង្ហាធ្វើឲ្យគេយល់ច្រឡំពេញផ្ទៃប្រទេសថាជាប្តីរបស់សុកសីឡាលីននោះក៏ឆ្លៀតឱកាសសរសើរដល់អ្នកដឹកនាំសម្ដែងរបស់ផលិតកម្មរស្មីហងមាសលោកកៅសីហាផងដែរថាពិតជាមានភាពប៉ិនប្រសប់ទាំងសាច់រឿងសម័យនិងបុរាណគឺលោករៀបចំបានយ៉ាងល្អអស់ទាស់ហើយដូចគ្នាពិតទៅនឹងទស្សនវិជ្ជាស្ដែងពិសេសគឺលោកសីហាបានធ្វើឲ្យតារារួមការងារជាមួយលោកតែងតែសប្បាយរីករាយនៅពេលបំពេញការងារជាមួយគ្នាលោកកៅសីហាអតីតចាងវាងទស្សនាវដ្តីអាចកំបាំងដែលពេលនេះคล้ายទៅជាអ្នកដឹកនាំខ្សែភាពយន្តនិងខារ៉ាអូខេនៅហងមាសបានអះអាងយ៉ាងខ្លីថារឿងដែលសង្ស័យថាសុកសីឡាលីនរៀបការជាមួយនឹងលោកពៅពិសិដ្ឋនោះមិនមែនជាការពិតទេគឺគ្រាន់តែជាការសម្ដែង MV ប៉ុណ្ណោះប៉ុន្តែលោកសូមមិនអត្ថាធិប្បាយលម្អិតទៅលើបទចម្រៀងនោះទេគឺទុកឲ្យមហាជនតាមដាន Full MV ដែលនឹងចេញក្នុងពេលឆាប់ៗនេះចាប្រិយមិត្តទស្សនិកជនចាពិតជាមានការភ្ញាក់ផ្អើលមែនទែននៅពេលដែលរូបថតចារបស់សុកសីឡាលីនជាមួយនឹងលោកពៅពិសិដ្ឋបៃធ្លីអ្វីដែលសំខាន់ចា Cover នៅខាងក្រោយគឺមានបិទឈ្មោះចាពិធីអាពាហ៍ពិពាហ៍របស់លោកពៅពិសិដ្ឋនិងកញ្ញាសុកសីឡាលីនដែលធ្វើឲ្យចាមជ្ឈដ្ឋានមហាជនកាន់តែមានការយល់ច្រឡំចាក្នុងនោះគឺលោកពៅពិសិដ្ឋបានចេញមុខចាបកស្រាយហើយរូបនោះគ្រាន់តែជាការសម្ដែង MV នៅក្នុងបទចម្រៀងតែប៉ុណ្ណោះមិនមែនជាការរៀបការពិតប្រាកដជាមួយនឹងតារាចម្រៀងហងមាសសុកសីឡាលីនឡើយ
ចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលតែងតែស្ដាប់និងទស្សនាកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា